ីទៅស្នងទៅដៃមួយទៀតខាងឡើងគូរបស់ស្រីហ្នឹងដែរហើយគឺហើយបងប្រុសបងស្រីដែលជាម្ចាស់ផ្ទះឋានថ្មីនោះបាទអង្គឋានជួបស្រីចំនួន 100,000 រៀលអញ្ចឹងសូមអរគុណដល់បងប្រុសបងស្រីដែលម្ចាស់កម្មវិធីខាងផ្ទះឋានថ្មីសូមអរគុណដល់ម្ចាស់កម្មវិធីអឺអ្នកមីងលោកគ្រូជាឲ្យដល់បានឧបត្ថម្ភមកខ្ញុំសូមអរជួបតែសេចក្តីសុខសេចក្តីចម្រើននិងជួបប្រទះមានប្រការទីអាយុវណ្ណៈសុខៈពលៈកំបីទៀងទៀតឡើយបាទសូម